ជាប៉ុស្តជាមួយនឹងកីឡាករនី Svettak បានជះជញ្ជែងពីការវិធី WTA Final បន្ទាប់ពីកីឡាករនី Krasikova ទទួលជ័យជម្នះកីឡាករនី Vikon បានលំដាប់ទី2ពិភពលោក Enga Svettak បានចូលអើពពីព្រឹត្តិការ WTA Final នៅប្រទេសអារ៉ាប៊ីសាអូឌីតក៏ព្រោះតែនាង Barbara Kritsikova ដែលស្ថិតនៅក្នុងពូលជាមួយគ្នាបានសម្បាក់កីឡាករនី Kokocov ដើម្បីឡើងទៅកាន់វគ្គពាក់កណ្ដាលប្រចាំរដូវនេះមានន័យថាតារាឆ្នាំអន្តរជាតិប៉ូឡូនខាងលើបានខកខានការប្រជែងយកចំណាត់ថ្នាក់លេខ1ពិភពលោកត្រឡប់មកវិញត្បិតมันអាចឡើងទៅវគ្គ4នាក់ចុងក្រោយបើទោះបីជាទទួលបានជ័យជម្នះទៅលើកីឡាករនីរុស្សី Daria Kasatkina នៅក្នុងលទ្ធផល6-1និង6-0នៅក្នុងទីក្រុងរយ៉ាត តាមរយៈចំណេះរបស់ម្ចាស់ពៀន Webadon គឺកីឡាករនី Crescikova ទៅលើគូប្រជែងកោទទួលបានលទ្ធផល7-5និង6-4ឡើងទៅឈរលេខ1ក្នុងពូលបានបញ្ចប់ពេលសកកម្មរបស់កីឡាករ Svetchk ក្នុងការឡើងទៅកាន់ការពីដំណាច់ជើងអាច WTA Final ជាបន្តទៀត យ៉ាងណាក៏ដោយកីឡាករនី Coco Gauff ដែលបានកក់កៅអីឡើងទៅវគ្គ4នាក់ចុងក្រោយនេះនឹងត្រូវប៉ះកីឡាករនីលំដាប់ទី1ពិភពលោកស៊ុនជីត Belarus Arena Sabalenka ដែលទទួលបាននៅក្នុងរដូវត្រីមាសទី8ខែវិច្ឆិកាឆ្នាំ2024គ្រីដែលកីឡាករនី Cris Covac ត្រូវប្រជែងជាមួយនឹងកីឡាករនីឈរលេខ7ពិភពលោកស៊ុនជីត Chen Qinwen